និយាយចោល មានអីនិយាយចោល មែនទេ គ្រប់វិស័យដឹងដឹង អត់ទេឥឡូវសុំមួយទៀតហ្មងឥឡូវខ្ញុំសួរ Rango ផ្ទាល់ហ្មងដល់ពេលដែលអានេះខ្ញុំនិយាយស្មោះត្រង់ឯងនិយាយបុកភ្លើងបណ្ដោយនិយាយទៅអឺប្រឡងមុនខ្ញុំអត់ដឹងឯតែនៅពេលដែល Rango ប្រឡង Rapper Fighter នេះហើយឌីជាមួយនឹង Lil KC ហ្នឹងខ្ញុំស្គាល់ពេលហ្នឹងមែនហើយលយសលេងលយហើយចង់សួរថានៅពេលដែលយើងចប់ហើយយើងបាន top 2ហើយអស់អញ្ចឹងណាយើងចាប់កម្មវិធីហើយអញ្ចឹងមានកម្រងចង់ធ្វើចម្រៀង feat ជាមួយនឹង Lil KC អត់? ក៏យើងគិតទៅចូលការយើងមិនតន់គិតឥឡូវយើងគិតថ្ងៃមុខក៏អាចថាបាន ណង បើមានឱកាសនឹងធ្វើការមួយគ្នាលើ KC បាទ។ បើមានឱកាសយើងនឹងនាំគាត់ទៅឆ្លុះកញ្ចក់ពីរនាក់។ ចេញ MV ចឹងមួយមកលយ អូអត់ទេអត់លុយទេ។ អត់លយទេ? អត់លុយទេគេឌីខ្ញុំឈឺហ៎។ អូពេលនេះឈឺដែរអូ អីឌីរូបរាងគេអត់មើលកញ្ចក់ក្បាល បើមិនសុំសក់ស្បែកគ្រើមដូចស្បែកគីគួរ មុខគ្រើម ជឿជាក់ស្លាប់អស់ចឹងចេះចឹងចេះ។